មើលនៅក្នុងទីឃីតិជាដកព្រះបរមពុរិស័ទណាចឹងកណាព្រះបរមពុរិស័ទហ្នឹងគឺទីឃាវុកុមារនឹងឯងប្របីដាទីឃីតិព្រះជារៀបរៅដោយសង្ខេបមកគឺថាក្នុងរឿងរ៉ាវដែលរបាទកៅសល់នឹងបានលើកគ្នាទៅផ្លន់ដំដើមនគរបរិណសីបាទទីខីតិនឹងជាមួយនឹងមហេសីក៏ភៀសខ្លួនមកទាំងភៀសខ្លួនទៅក៏បានចូលមកនៅក្នុងដែនកៅសល់នឹងនឹងឯងធ្វើជាអ្នកបំរើការបំរើការងារស្មូនឆ្នាំងនឹងឯងហើយក៏នៅទៅបានព្រះបរមពុរិស័ទនឹងហើយនៅជាកុមារនៅឡើយទេខ្លាចណាព្រះរាជាដែលទៅដំដើមនគរនឹងស្រាវជ្រាវរកឃើញទៅសម្លាប់ផុតពូជចឹងក៏ចាត់ឲ្យព្រះបរមពុរិស័ទនឹងចេញទៅសិក្សានៅនគរតកសិលាអីចឹងទៅទាំងដូចគិតមែនចឹងដូចគិតមែនណាគឺណែអ្នកទាំងពីរហ្នឹងសេនាបតីខាងប្របាទកៅសល់ដែលទៅដំដើមនគរហ្នឹងសេនាបតីហ្នឹងស្គាល់ប៉ុន្តែអត់មត់អត់កោអីទេណាហ្នឹងឯងវាមកយ៉ាប់អាខ្មាំងប្រកេះខ្លួនឯងហ្នឹងឯងដែលបានស្គាល់ហើយក៏ទៅឯពីហ្មងចឹងអាហ្នឹងគេបានថាមនុស្សយើងទុកចិត្តបានអញ្ចឹងណាដែលវាមិនមែនជាកោយានមិត្តហ្នឹងឯងខ្មាំងប្រកេះព្រះអង្គទីនគរវរាណសីដែនកាសីហ្នឹងណាប៉ុន្តែចង់អែតអបនឹងស្ដេចថ្មីស្ដេចដែលវាយដណ្ដើមនគរហ្នឹងដល់ទៅពេលបានជួបទៅប្រាប់ព្រះអង្គហើយដល់ទៅមនុស្សដែលល្អមិនប្រព្រឹត្តទៅក្នុងរឿងហ្នឹងព្រោះតែកាលណាទៅក្រាបទូលព្រះរាជាវាដូចជាយើងរួមឲ្យសម្លាប់គេចឹងហ្នឹងសេនាបតីផងទៀតប៉ុណ្ណាប៉ុណ្ណាប៉ុណ្ណីចឹងទៅឃើញថាព្រះអង្គនិរទេសមកនៅចឹងឯងខំលាក់ខ្លួនធ្វើជាអ្នកបំរើណាការងារធ្វើឆ្នាំដីទៀតជាស្ដាច់អើយមករស់សុខអញ្ចឹងណាឲ្យព្រះអង្គសុខទៅព្រះអង្គមានទៅប្រម៉ែប្រមូលគ្នាគ្នាកងតបឯណាធ្វើសង្គ្រាមធ្វើអីឲ្យស្លាប់មនុស្សអីឯណាទៀតអត់ទេទុកឲ្យព្រះអង្គនៅទៅឲ្យចាស់ហើយផងអញ្ចឹងទៅក៏នៅតែស្ងៀមអញ្ចឹងទៅនឹងសេនាបតីខាងហាងស្ដាច់កោសលនោះទេមិនមែនសេនាបតីរបស់ព្រះអង្គទេណាបតីព្រះអង្គនឹងធ្វើសង្គ្រាមអីទុកទល់តតាំងបាត់បង់ជីវិតអីទៅហើយអានឹងឯងប៉ុន្តែមកយ៉ាប់ខ្មាំប្រកេះនឹងឯងខ្មាំប្រកេះដាក់ដោយថាកៅប្រមាត់ពុកចំកាយព្រះអង្គនឹងណានឹងឯងអែតអបទៅប្រាប់ដាច់ទៅហើយមកចាប់មេដាបៃដាប្រពោធិសัตว์នឹងឯងទៅធ្វើឃាតចាប់4កណាត់ទាំងតែទាំងមេដាទាំងបៃដាហើយវាត្រូវពេលព្រះបរមពុរិស័ទនឹងនឹករលឹកពមេដាបៃដាមកហ្នឹងឯមកហ្នឹងលួបលួបមកហ្នឹងដឹងរឿងរមេដាបៃដាចង់វិជាចង់អីចឹងលួបលួបមកជួបកំពុងតែគេដង្ហែប្រ
មេត្តាប្របីតាវាយតាមផ្លូវហើយឲ្យអ្នកស្រុកមើលការបរាជីវិតនឹងទៀតព្រះបរមពុរិស័ទទៅមើលឃើញគេកាប់បីតាកាប់មេត្តាណាចឹងក្នុងចិត្តនឹងគឺថាតក់ស្លាប់ដល់ក្រៃលែងតែអត់មានហ៊ានអត់មានហ៊ានធ្វើម៉េចទៅវាមានតែស្លាប់ខ្លួនឯងទៅទៀតបីតាដាក់ពិនិត្យមកទួតឃើញបុតចឹងចំណាំចាំបានថាបុតហើយក៏ពោលផ្ដាយផ្ដាំកូននឹងថាកុំគិតកាលវែងកុំគិតកាលខ្លីពៀវរាមិនស្ងប់រងាប់ដោយការចងពៀទេពៀវរាស្ងប់រងាប់ដោយការមិនចងពៀណាកូនស្រែកចឹងឲ្យពួកអ្នកទៀតពួកអ្នកអីហ្នឹងថាអូព្រះអង្គភ័យខ្លាចនឹងសេចក្តីស្លាប់ពេកឡើងវែងអស់ហើយពោលពេកអីទេស្ដាប់មិនបានទេហើយហៅកូនហើយគេដឹងថាអត់មានកូននេះណាវាហៅកូនពីព្រោះកូនគឺតើបតែមកបាននៅពេលដែលនៅជាមួយនឹងនាយស្មូនឆ្នាំងហើយហ្នឹងណាមានណាដឹងថាព្រះអង្គធ្លាប់មានបុតអីអីណាទៀតអត់ដឹងទេស្រាវជ្រាវអត់មានហើយស្ដាប់តែឥឡូវមកលឺហៅកូនគេថាវែងហើយខ្លាចស្លាប់ពេកវែងនឹងឯងក៏គេមិនបានចាប់ភ្លឹកចាប់អារម្មណ៍អីទេហើយក៏យកទៅសម្លាប់ទៅហើយក៏ពោធិសត្វនឹងខំអត់យំទៀតទៀតតែយំទៅខ្លាចគេសើរើដឹងថាម៉េចណាមកយំមកអីហ្នឹងជាប់ខ្សែស្រឡាយសាច់ញាតអីដឹងអត់ហ៊ានយំទៀតខំទប់ទឹកភ្នែកប៉ុន្តែទប់បានតែពេលហ្នឹងទេដល់យប់ឡើងស្ងាត់គេទៅអស់ចូលទៅប្រមាថគេទៅអស់ចូលទៅប្រម៉ែប្រមូលខ្លួនប្រាណមេត្តាបិតាគួភ្លើងបូជាហ្នឹងអង្គុយយំមួយឆែតណាអង្គុយយំម្នាក់ឯងហ្នឹងយំអូដល់ទៅបានទៅនៅជាមួយអ្នករោងតម្រៃអីអីរៀបរាប់ផ្ទៃខ្លីទៅរហូតដល់ទៅបានជាអ្នកបរិវត្តថ្វាយព្រះរាជាយ៉ាងចិត្តដិតកណាយ៉ាងចិត្តដិតទាំងព្រះអង្គលើកថាមានបំណងដើម្បីបានចូលទៅចិត្តព្រះរាជានឹងឯងនឹងឯងក្នុងគំនិតដែលត្រូវសងសឹកណាទាំងដើម្បីនឹងដណ្ដើមយកព្រះនគរហ្នឹងប៉ុន្តែដល់ទៅពេលដែលបាននាំព្រះរាជាមកដល់ទីស្ងាត់រត់ព្រះទីនាំងព្រះអង្គលឿនដាច់គេផុតមកព្រះរាជាទុកចិត្តផ្ទុំកោយភ្លឺព្រះបរមពុរិស័ទព្រះបរមពុរិស័ទដកប្រខាំឡើងដើម្បីបហាព្រះរាជាក្រន់តែដកមកស្រាប់តែឮសំឡេងបីតានៅតិចហ្មងចឹងហើយការចាំទុកមកណាចឹងចាំទៅដល់តែពេលហ្នឹងគឺថាវាចាំច្បាស់ទៅវាដូចសំឡេងឮនៅតិចចឹងគេណាកុំគិតកាលវែងគឺព្រះអង្គយល់គឺកុំឲ្យចងពីវរាកុំឲ្យគិតកាលខ្លីគឺកុំប្រញាប់បែកមិត្តអញ្ចឹងពីវរាមិនស្ងប់រងាប់ដោយការចងពីទេពីវរាស្ងប់ដោយការដែលមិនចងពីនឹងឯងតែនហេវេរេនវេរានិសមន្តិធកតេចណាំងអវេរេណចសមន្តិអេសៈធម្មោសនន្តណោហ្នឹងនឹងឯងដល់ចឹងទៅឡើង2 3ដងតលព្រះរាជាតាមឡើងទៅក៏ចាប់សង្កត់ព្រះរាជានឹងទៅហើយបានព្រះរាជាសាកសួររឿងរ៉ាវព្រោះព្រះរាជាតាមឡើងទាំងភ័យហ្នឹងថាយល់ស្របឃើញបុត្ររបស់ប្របាទីឃីតិនឹងមក
មកដកប្រខណ្ឌដើម្បីបហាយើងអីយល់សពនឹងក៏ឆត់ទៀតទៅណាអីថាទូព្រះបង្គំនឹងឯងគឺជាបុត្ររបស់បាទីខីតេនោះដោយក្នុងសបិនព្រះអង្គអញ្ចឹងដល់អញ្ចឹងនោះភ័យសូមជីវិតនឹងព្រះបរមពុរិស័ទថាទូព្រះបង្គំប្រទានជីវិតថ្វាយព្រះអង្គហើយបើមិនប្រទានព្រះអង្គគឺត្រូវណាអស់ជីវិតរួចបាត់ទៅហើយនៅពេលព្រះអង្គទ្រង់ផ្ទុំលក់នឹងប៉ុន្តែណែទូព្រះបង្គំដែលប្រទានជីវិតថ្វាយព្រះអង្គនេះណាមិនមែនដោយសារព្រះអង្គនឹងមានទ្រព្យសម្បត្តិលានកោតឬក៏ថាមានទ្រព្យសម្បត្តិដល់ទៅប្រគល់ប្រទេសនគរអីឲ្យទូព្រះបង្គំទេមិនមែនដោយសារនឹងទេគឺមួយដោយសារសុចរិតកម្មដែលមាននៅក្នុងទូព្រះបង្គំសុចរិតកម្មនេះគឺមានតម្លៃជាងព្រះនគរសុចរិតកម្មនឹងមានតម្លៃជាងទ្រព្យសម្បត្តិម៉ឺនកោតកហបណៈនឹងដោយសារសុចរិតកម្មនឹងបានមិនប្រហាជីវិតរបស់ព្រះអង្គនឹងមិនមកពីព្រះអង្គបកឲ្យប្រាក់រាប់លានរាប់កោតទេទោះជាឲ្យទ្រព្យសម្បត្តិតណាក៏ដោយក៏នំសម្លាប់បីតាមេតាគឺថាទូលង្គមត្រូវតែធ្វើឃាតព្រះអង្គមិនអាចយកទ្រព្យសម្បត្តិអីមកដូរអាយុជីវិតព្រះអង្គបានទេប៉ុន្តែនេះដោយសុចរិតកម្មរបស់ទូព្រះអង្គមួយទៀតដោយពាក្យជាសុភាសិតរបស់ប្របីតាដែលបានផ្ដាំផ្ញើទូព្រះអង្គមមុននឹងពេជ្ឈឃាតបហាណេកតាពីរយ៉ាងនឹងសំខាន់ណាស់នៅក្នុងវិជាដកទាំងទីខីតេជាដកបញ្ចកនិបាតគឺមានសេចក្តីកន្លែងនឹងដែលយើងត្រូវសិក្សាឲ្យចងចាំទុកថាមួយសុចរិតកម្មហើយនឹងពីរពាក្យជាសុភាសិតមានតម្លៃកាត់ថ្លៃមិនបាននេះឯងដែលធ្វើឲ្យព្រះបរមពុរិស័ទនឹងមិនបានធ្វើឃាតមិនមកពីទ្រព្យសម្បត្តិទេទ្រព្យសម្បត្តិប្រពន្ធណាក៏មិនអាចមកដូរអាយុជីវិតរបស់ព្រះរាជាបានដែរមានតែសុចរិតកម្មនឹងពាក្យជាសុភាសិតទេដល់អញ្ចឹងទៅព្រះរាជាក៏ឲ្យអភ័យដល់គ្នានឹងគ្នាមិនបានថាឥឡូវត្រូវសម្លាប់ផ្ដាច់ពូជអីក៏អត់សម្លាប់ផ្ដាច់ពូជមិនបើនឹងឯងព្រះបរមពុរិស័ទបាទីខីតេនឹងបានថ្វាយជាព្រះអង្គត្រូវតែប្រកាសដល់នៅមើលមុខមន្ត្រីក្នុងព្រះនគរគឺថាមិនចងពីនឹងគ្នាទេត្រូវឲ្យអភ័យដល់គ្នាតទៅហើយដើម្បីភ្ជាប់មិត្តភាពឲ្យរឹងមាំអស់កាលដ៏យូរអង្វែងបាទកៅសលនឹងក៏ផ្សំផ្គុំធីតារបស់ព្រះអង្គនឹងជាមួយនឹងព្រះបរមពុរិស័ទនឹងល្មមពេញវ័យល្មមនឹងគ្នានឹងទៅហើយក៏ប្រគល់ឲ្យទៅសោយរាជសម្បត្តិក្នុងដែនកាសីនឹងទៅហើយយ៉ាងម៉េចទៀតដែនកាសីដែលប្របាទីខីតេសោយរាជមែនប៉ុន្តែជាកូនស្រីរបស់ខ្លួនបង្កើតនឹងអឺនៅសម្ព័ន្ធភាពនឹងជាប់តពូជពងច្រើនតំណមកណាស់កាសីហើយនឹងកៅសល់នឹងហើយអត់អំពីប្របីដើទៅនឹងកៅសល់នឹងហើយអត់អំពីប្របីដើទៅព្រះបរមពុរិស័ទសោយរាជទាំងពីរនគរទាំងកាសីទាំងកៅសល់
គាត់ណាព្រោះអត់មានបរិជ្ជបុត្រអីដតីទៀតហ្នឹងហើយសោយរាជទាំងពីរនគរទៅនេះគឺអានិសង្ឃដែលទទួលអវាទពីប្របីតាមកគាត់ណាហើយដោយប្រាជ្ញាព្រះអង្គផងអត់មាននរណាស្ដាប់យល់ទេកុំគិតកាលវែងដឹងថាម៉េចទេកុំគិតកាលខ្លីដឹងថាម៉េចទេហ្នឹងហើយប៉ុន្តែព្រះអង្គឧបនិស្ស័យព្រះបរមពុរិស័ទស្ដាប់យល់ហើយប្រតិបត្តិតាមបានទៀតហ្នឹងឯងហើយដែលព្រះពុទ្ធអង្គទ្រង់សម្ដែងបជាដកហ្នឹងមកពីអីថាណែភិក្ខុទាំងឡាយនៅកោសម្ពីហ្នឹងដែលមកសូមកម្មាទោសព្រះអង្គនៅឯសាវត្ថីនោះណាព្រះអង្គត្រាស់ថាពុទ្ធពុទ្ធដែលបានបួសហ្នឹងព្រះអង្គទ្រង់អនុញ្ញាតហើយព្រះអង្គទ្រង់សម្ដែងពធួរប៉ុន្តែអត់ស្ដាប់ពាក្យតថាគតបានព្រះអង្គលើកពីរឿងហ្នឹងទីទីឃីវុហ្នឹងព្រះបរមពុរិស័ទហ្នឹងស្ដាប់ពាក្យប្របីតាហ្នឹងហ្នឹងឯងចឹងនឹងគឺព្រះអង្គរំលឹកដាស់តឿនភិក្ខុទាំងឡាយចឹងកើតអំពីមាត់តថាគតប៉ុន្តែអត់ស្ដាប់ពាក្យតថាគតក៏ណា